ដោយអសតគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវីញូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមុខគេសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUSសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌក្រសួងការបរទេសអាមេរិកលើកឡើងថាតុលាការកម្ពុជាស្ថិតនៅក្រោមឥទ្ធិពលរបស់អ្នកនយោបាយកម្ពុជាឡាវស្នើឲ្យមានការដោះដូរពលរដ្ឋសង្គ្រោះជាតិប្រាប់សកម្មជនឲ្យប្រុងប្រយ័ត្នខ្លាចចាញ់បោកការផ្សព្វផ្សាយព័ត៌មានប្រឌិតមហោស្រពភាពយន្តអន្តរជាតិកម្ពុជាឆ្នាំនេះមានគុណបញ្ចាំង130ចំណងជើងសម័យប្រជុំសភាប្រជាមានិតចិនប្រចាំឆ្នាំសង្កត់ធ្ងន់ទៅលើបញ្ហាសេដ្ឋកិច្ចនិងការពារជាតិលោក Rex Tillerson រងការរិះគន់ដោយមិនបានចេញមុខផ្សព្វផ្សាយរបាយការណ៍ស្ដីពីសិទ្ធិមនុស្សលោកប្រធានាធិបតីទូគីអេដូហ្គានចោទអាល្លឺម៉ង់ពីបទជ្រកកោនពួកភេរវជន RFI ក្រសួងការបរទេសអាមេរិកនៅថ្ងៃទី3មិនិនាម្សិលមិញបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនស្ដីអំពីសិទ្ធិមនុស្សនៃបណ្ដាប្រទេសនានាជុំវិញពិភពលោកដែលនៅក្នុងចំណោមនោះក៏មានប្រទេសកម្ពុជាផងដែរសម្រាប់កម្ពុជាក្រសួងការបរទេសអាមេរិកមើលឃើញថាមានបញ្ហាចម្បងមួយចំនួនដែលប្រទេសនេះកំពុងជួបប្រទះពិសេសប្រព័ន្ធតុលាការដែលពុំមានប្រសិទ្ធភាពនិងស្ថិតនៅក្រោមឥទ្ធិពលរបស់អ្នកនយោបាយនេះបើតាមរបាយការណ៍ដដែលរចនាជូនព័ត៌មានបើតាមរបាយការណ៍ស្ដីពីសិទ្ធិមនុស្សឆ្នាំ2016របស់ក្រសួងការបរទេសអាមេរិកកម្ពុជាកំពុងជួបប្រទះបញ្ហាចម្បងដូចជាប្រព័ន្ធតុលាការគ្មានប្រសិទ្ធភាពស្ថិតក្រោមឥទ្ធិពលរបស់អ្នកនយោបាយនិងការកើនឡើងនៃការរឹតបន្តឹងសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិជួបជុំប្រមូលផ្ដុំនិងការបង្កើតសមាគមក៏មានផងដែរការប្រើប្រាស់អំពើហិង្សាព្រមទាំងការចាប់ដាក់ពន្ធនាគារទាំងករណីជាក់ស្ដែងនិងគំរាមដើម្បីបំផិតបំភ័យគណបកប្រឆាំងនិងសង្គមស៊ីវិលព្រមទាំងដើម្បីបំបិទសម្លេងប្រឆាំងនឹងរដ្ឋាភិបាលក្រៅពីបញ្ហាទាំងនេះរបាយការណ៍ក៏បានលើកឡើងដែរពីការរំលោភសិទ្ធិមនុស្សនានាជាអាចការធ្វើទុកបុកម្នេញដល់អ្នកទោសក្នុងពន្ធនាគារការរឹតបន្តឹងលើសេរីភាពសារព័ត៌មាននិងការបញ្ចេញមតិលើប្រព័ន្ធអ៊ីនធឺណិតការប្រតិបត្តិមិនស្មើគ្នាចំពោះជនស្វែងរកសិទ្ធិជ្រកកោនការជួញដូរមនុស្សនិងការរីករាលដាលនៃអំពើពុករលួយរបាយការណ៍កម្រាស់40ទំព័រដដែលក៏បានកត់សម្គាល់ឃើញផងដែរថាវប្បធម៌នីតិរដ្ឋភាពនិងការរំលោភបំពានរបស់មន្ត្រីនៅកម្ពុជានៅតែមានបើទោះបីជាកន្លងមករដ្ឋាភិបាលកម្ពុជាបានផ្ដន្ទាទោសលើមន្ត្រីរបស់ខ្លួនមួយចំនួនដែលប្រព្រឹត្តខុសហើយក៏ដោយអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានចាត់ទុករបាយការណ៍របស់ក្រសួងការបរទេសអាមេរិកដែលទើបចេញផ្សាយនេះថាវាជារបាយការណ៍ដែលមាននិន្នាការនយោបាយវាយប្រហារក្នុងន័យឈ្លានពានតែប៉ុណ្ណោះនឹងថារបាយការណ៍នេះបកស្រាយខុសពីការពិតនិងមិនឆ្លើយតបទៅនឹងគោលការណ៍និងការវិវត្តរបស់កម្ពុជាទេបើតាមលោកផៃស៊ីផានគោលការណ៍សិទ្ធិមនុស្សនៅអាមេរិកខ្លួនឯងបានដើរផ្ទុយពីអ្វីដែលអាមេរិកបានឃោសនាហើយក្នុងបរិបទនេះសម្រាប់អ្នកនាំពាក្យរដ្ឋាភិបាលខ្មែរការចេញរបាយការណ៍របស់អាមេរិកគឺជាសកម្មភាពឈ្លានពានមួយដែលមិនអាចទទួលយកបានទេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថានៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅពេលខាងមុខនេះគ្រប់គណៈបកនយោបាយដែលនឹងចូលរួមប្រកួតប្រជែងគ្នានឹងដណ្ដើមយកតំណែងសមាជិកក្រុមប្រឹក្សាគុំសង្កាត់ចំនួន 11,572 នាក់នៅតាមឃុំសង្កាត់សរុបចំនួន 1,646 នៅទូទាំងប្រទេសនៅក្នុងនោះសមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលមានចំនួនច្រើនជាងគេគឺនៅខេត្តកណ្ដាលមានចំនួន 915 នាក់នៅក្នុងឃុំចំនួន 127 ឃុំបន្ទាប់មកនៅរាជធានីភ្នំពេញមាន 105 សង្កាត់ដែលមានសមាជិកក្រុមប្រឹក្សាសរុប 899 នាក់បើតាមរបាយការណ៍បឋមរបស់កោជបបានឲ្យដឹងថាមានគណៈបកនយោបាយប្រមាណ 8 ហើយបានសុំចុះបញ្ជីបេក្ខជនចូលឈ្មោះការបោះឆ្នោតដែលនៅក្នុងនោះក៏មានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិផងដែរសូមបញ្ជាក់ថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 នឹងធ្វើឡើងនៅថ្ងៃទី 4 មិថុនាខាងមុខអាជ្ញាធរខេត្តស្ទឹងត្រែងនិងអាជ្ញាធរខេត្ត
អាស្ក្តារបស់ឡាវបានស្នើទៅវិញទៅមកនៅក្នុងការដោះដូរប្រជាពលរដ្ឋនៃប្រទេសទាំងពីរបន្ទាប់ពីពលរដ្ឋទាំងនោះត្រូវបានឃាត់ខ្លួនកាលពីដើមខែកុម្ភៈពីបទចូលព្រំដែនដែលខុសច្បាប់ការឃាត់ខ្លួននេះធ្វើឡើងនៅមុនមានការប្រជុំមុខដាក់គ្នាមួយរវាងយោធាឡាវនិងកម្ពុជាកាលពីថ្ងៃទី17កុម្ភៈយើងស្ដាប់អ៊ីងគឹមហុងការស្នើឲ្យមានការដោះលែងប្រជាប្រដ្ឋទៅវិញទៅមកនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយរវាងអាជ្ញាធរខេត្តស្ទឹងត្រែងនិងអាជ្ញាធរខេត្តអត្តារបស់ឡាវកាលពីថ្ងៃទី28កុម្ភៈក្នុងនោះកម្ពុជាបានឃាត់ខ្លួនពលរដ្ឋឡាវ6នាក់រីឯឡាវបានឃាត់ខ្លួនពលរដ្ឋកម្ពុជាម្នាក់តាមការលើកឡើងរបស់អាជ្ញាធរកម្ពុជាគឺអាជ្ញាធរឡាវថាពលរដ្ឋកម្ពុជាចូលទឹកដីឡាវដោយគ្មានការអនុញ្ញាតនិងមិនបានផ្ដល់ព័ត៌មានទៅឲ្យសមត្ថកិច្ចឡាវនៅតាមព្រំដែននោះទេហើយការឃាត់ខ្លួនពលរដ្ឋឡាវពីសំណាក់អាជ្ញាធរខ្មែរក៏ធ្វើឡើងក្រោមហេតុផលដូចគ្នានេះដែរថ្លែងប្រាប់វិទ្យុបារាំងលោកម៉ែនគង់នាយករដ្ឋបាលសាលាខេត្តស្ទឹងត្រែងនិងជាសមាជិកនៃក្រុមអ្នកនាំពាក្យសាលាខេត្តបានអះអាងថាសម្រាប់កម្ពុជានៅពេលនេះគឺរងចាំតែអនុវត្តកិច្ចព្រមព្រៀងស្តីពីការដោះលែងប្រជាប្រដ្ឋតែប៉ុណ្ណោះតែលោកជឿថាការស្នើនេះមិនមែនធ្វើឡើងភ្លាមៗនោះទេគឺនៅមាននីតិវិធីច្បាប់ត្រឹមត្រូវទាំងឡាវនិងកម្ពុជាសូមបញ្ជាក់ថាក្រៅពីជជែកទៅលើការដោះដូរប្រជាប្រដ្ឋហើយនោះភាគីទាំងពីរក៏បានជជែកទៅលើបញ្ហាប្រឈមដាក់គ្នារវាងយោធាឡាវនិងកម្ពុជាកាលពីថ្ងៃទី17កុម្ភៈដែរក្នុងនោះឡាវបានស្នើមកកម្ពុជាឲ្យបន្តផ្អាកសកម្មភាពនៃការស្ថាបនាផ្លូវកាលណាសកម្មភាពរបស់យោធាឡាវចូលមកទឹកដីកម្ពុជាបានរារាំងសកម្មភាពស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាវឃុំថ្មកែវស្រុកសៀមប៉ានខេត្តស្ទឹងត្រែងតែកម្ពុជាអះអាងពីភាពស្របច្បាប់របស់ខ្លួនថាចំណុចដែលទីហ៊ានឡាវចូលមកហាមឃាត់នេះគឺជាដែនដីរបស់កម្ពុជាហើយការស្ថាបនាផ្លូវនោះក៏មិនបានធ្វើឲ្យប៉ះពាល់ទៅលើដីរបស់ឡាវដែរលោកម៉ែនគង់បានគូបញ្ជាក់ថាកម្ពុជាមិនបានស្ថាបនាផ្លូវចូលទឹកដីឡាវនោះទេព្រោះកម្ពុជាបានផ្អែកទៅលើផែនទីកាលពីជំនាន់បារាំងតាមរយៈអំណាចនេះភាគីឡាវបានប្រាប់មកកម្ពុជាវិញថាសូមពេលជជែកជាមួយថ្នាក់លើជាមុនសិនដើម្បីសម្គាល់ការឯកភាពហើយចំពោះតំបន់ដែលប្រឈមដោយការស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាវស្រុកសៀមប៉ាងនេះគឺទីហ៊ាននៃប្រទេសទាំងពីរបានដកកម្លាំងរៀងៗខ្លួននៅទីនោះស្ថានភាពទូទៅក៏មានសភាពស្ងប់ស្ងាត់ដែរគិតត្រឹមថ្ងៃទី4មិនិនានេះច្រកផ្លូវចំនួន3ខ្សែនឹងត្រូវបើកឲ្យចរាចរណ៍ឡើងវិញដើម្បីរំដោះការកកស្ទះនៅតំបន់ច្បារអំពៅជាច្រកផ្លូវដែលមានស្រាប់ប៉ុន្តែកន្លងមកត្រូវបានបិទដើម្បីឲ្យការដ្ឋានសាងសង់ផ្លូវជាតិលេខ1ដំណើរការបានលឿនរហ័សនេះគឺជាការសម្រេចរបស់អាជ្ញាធរខណ្ឌច្បារអំពៅនិងក្រុមការងារអង្គការចៃការរបស់ជប៉ុនដែលបានជួបពិភាក្សាគ្នានៅថ្ងៃសុក្រទី3មិនិនាម្សិលមិញនៅថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានប្រាប់សកម្មជនរបស់ខ្លួននិងសាធារណជនឲ្យមានការប្រុងប្រយ័ត្នជៀសវាងការភ័ន្តច្រឡំចាញ់បោកការផ្សព្វផ្សាយព័ត៌មានប្រឌិតដែលគណៈបក្សសង្កេតឃើញថាកើតមាននារយៈពេលចុងក្រោយនេះរហូតមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិមិនមានវិធានការផ្លូវច្បាប់ណាមួយចំពោះករណីនេះទេសឹងភារៈរាយការណ៍នៅថ្ងៃទី4ខែមិនិនាគណៈបកប្រឆាំងបានចេញសេចក្តីថ្លែងការណ៍មួយក្រោយពីគណៈបកនេះសង្កេតឃើញថាមួយរយៈចុងក្រោយមានប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយចំនួនតែងតែផ្សព្វផ្សាយព័ត៌មានคล้ายៗឯកសារប្រឌិតមូលបង្កើតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបកប្រឆាំងចាត់ទុកការផ្សាយព័ត៌មានទាំងនោះថាធ្វើឡើងក្នុងគោលបំណងបន្ទប់បង្អាប់ឆ្កឹះឆ្កៀលបំបែកបំបាក់គណៈបកសង្គ្រោះជាតិក្នុងសេចក្តីថ្លែងការណ៍ដដែលបកប្រឆាំងមួយនេះបានប្រាប់ឲ្យសាធារណជននិងសកម្មជនបកមានការប្រុងប្រយ័ត្នជៀសវាងការភ័ន្តច្រឡំចាញ់បោកការផ្សព្វផ្សាយព័ត៌មានប្រឌិតក្លែងបន្លំទាំងនោះគួរកត់សម្គាល់ថានេះគឺជាការចេញសេចក្តីថ្លែងការណ៍លើកទី1ក្រោយពីមានសារសម្លេងនិងឯកសារសន្ទនាមួយចំនួនទៀតត្រូវបានសារព័ត៌មានក្នុងស្រុកឬបណ្ដាញសង្គម Facebook មួយចំនួនចាត់ទុកថាជាសម្លេងរបស់មន្ត្រីគណៈបកសង្គ្រោះជាតិបានផ្សព្វផ្សាយជាបន្តបន្ទាប់នារយៈពេលចុងក្រោយនេះក្នុងសារសម្លេងមួយចំនួននោះគឺបានផ្ដោតជាសំខាន់លើរឿងអាស្រូវរបស់មន្ត្រីគណៈបកប្រឆាំងនៅថ្ងៃទី3ខែមិនិនាក្រោយពីលោកកឹមសុខាបានឡើងកាន់តំណែងជាប្រធានគណៈបកសង្គ្រោះជាតិក៏មានឯកសារសន្ទនាថ្មីមួយទៀតដែលប្រភពទាំងនោះបញ្ជាក់ថាជាការសន្ទនារវាងមន្ត្រីរដ្ឋាភិបាលនិងតំណាងរាជគណៈបកប្រឆាំងរួមទាំងលោកកឹមសុខាផងបានបែកធ្លាយបណ្ដាញសារព័ត៌មាន Fresh News បានសរសេរថាបែកធ្លាយសារសម្ងាត់ឆ្លើយឆ្លងតាម WhatsApp រវាងមន្ត្រីខុទ្ទការឡាយសម្ដេចតេជោហ៊ុនសែនជាមួយតំណាងរាជគណៈបកសង្គ្រោះជាតិម៉ៅម៉ូនីវ៉ាន់និងលោកកឹមសុខាជុំវិញការរៀបចំគម្រោងផែនការឲ្យលោកកឹមសុខាឡើងជាប្រធានបក
លោកម៉ៅម៉ូនីវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិបានចេញមកប្រតិកម្មភ្លាមតាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់លោកដោយបដិសេធការផ្សព្វផ្សាយនេះលោកសរសេរថាខ្ញុំម៉ៅម៉ូនីវ៉ាន់សូមបដិសេធចោលទាំងស្រុងនៅព័ត៌មានបែកធ្លាយចេញពី Fresh News និង Facebook សីហាគឺជាព័ត៌មានប្រឌិតឡើងហើយមានចរិតបំបែកបំបាក់សុទ្ធសាធលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងថាគណៈបកមិនបានចាត់វិធានការផ្លូវច្បាប់ណាមួយទេចំពោះករណីខាងលើនេះព្រោះតុលាការនៅស្រុកខ្មែរមិនឯករាជ្យដូច្នេះហើយគណៈបកមិនប្តឹងទៅតុលាការនាំតែខាតពេលវេលានោះទេលោកបន្ថែមថាការផ្សាយព័ត៌មានមិនពិតទាំងនោះនឹងមិនប៉ះពាល់អ្វីធ្ងន់ធ្ងរដល់គណៈបកប្រឆាំងទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាវិញលោកសុកអេសានបានថ្លែងប្រាប់វិទ្យុបារាំងនៅថ្ងៃទី4ខែមីនាថាចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតចង់មិនចង់បើវាមានមិនដឹងត្រូវធ្វើដូចម្តេចដែរលោកបន្ថែមថាក្នុងពេលដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជិតមកដល់នេះគណៈបកដែលមានចរិតមិនល្អតែងប្រឌិតរឿងដើម្បីធ្វើឲ្យបរិយាកាសបោះឆ្នោតមិនល្អហើយចោទប្រកាន់រដ្ឋាភិបាលដែលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅដើមសប្តាហ៍នេះបានសម្រាប់ចុះហត្ថលេខាទទួលកម្ចីការប្រាក់ទាបពីមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍកសិកម្ម IFAD នៅក្នុងទឹកប្រាក់ $36.3 លានដើម្បីអនុវត្តគម្រោងជំរុញទីផ្សារសម្រាប់កសិកម្មខ្នាតតូចនៅកម្ពុជាយ៉ាងណាក៏ដោយក្រសួងសេដ្ឋកិច្ចមិនបានបញ្ជាក់ពីអត្រាការប្រាក់ក៏ដូចជារយៈពេលដែលត្រូវសងត្រឡប់នៃកម្ចីនេះទេដោយគ្រាន់តែបង្ហាញថាទឹកប្រាក់នេះគឺជាកញ្ចប់ថវិកាមួយផ្នែកដើម្បីអនុវត្តគម្រោងជំរុញទីផ្សារសម្រាប់កសិកម្មខ្នាតតូចនៅកម្ពុជាសម្រាប់រយៈពេល6ឆ្នាំគឺពីឆ្នាំ2017ដល់ឆ្នាំ2022ដែលមានទឹកប្រាក់សរុប $61.65 លានតាមគម្រោងនេះគេរំពឹងថានឹងផ្ដល់ប្រយោជន៍ដោយផ្ទាល់ដល់កសិករផលិតស្រូវបន្លែដំឡូងនិងសត្វចិញ្ចឹមចំនួន 75,000 គ្រួសារនៅក្នុងខេត្តចំនួន15នៅកម្ពុជាគិតមកដល់ពេលនេះទំហំទឹកប្រាក់នៅក្នុងកិច្ចសហប្រតិបត្តិការរវាង IFAD និងរដ្ឋាភិបាលកម្ពុជាមានចំនួន $180 លានចំណែកមហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី7ឆ្នាំ2017បានចាប់ផ្ដើមហើយនៅថ្ងៃសៅរ៍នេះដោយមានបញ្ចាំងខ្សែភាពយន្តចំនួន138ចំណងជើងការចាក់បញ្ចាំងធ្វើឡើងនៅទីតាំងចំនួន9ផ្សេងគ្នាទូទាំងរាជធានីភ្នំពេញចាប់ពីថ្ងៃទី4ដល់ថ្ងៃទី9មីនាសម្រាប់ក្រសួងវប្បធម៌មហោស្រពភាពយន្តអន្តរជាតិកម្ពុជានេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងការលើកស្ទួយនិងគាំទ្រដល់ឧស្សាហកម្មភាពយន្តរបស់ខ្មែរសពិសេសជូនព័ត៌មានមហោស្រពភាពយន្តអន្តរជាតិកម្ពុជាដែលជាព្រឹត្តិការណ៍ភាពយន្តប្រចាំឆ្នាំធំជាងគេរបស់កម្ពុជាបានវិលត្រឡប់មកវិញហើយបន្ទាប់ពីខកខានមិនបានរៀបចំកាលពីឆ្នាំ2016ត្រឡប់មកវិញឆ្នាំនេះមហោស្រពភាពយន្តអន្តរជាតិកម្ពុជាត្រូវបានរៀបចំឡើងធំជាងមុននិងសម្បូរបែបជាងមុនដោយមានខ្សែភាពយន្តចំនួន138ចំណងជើងចាក់បញ្ចាំងលើសពី160លើកនៅទីតាំងចំនួន9ផ្សេងគ្នាទូទាំងរាជធានីភ្នំពេញក្នុងលោកខ្សែភាពយន្តអំពីប្រទេសកម្ពុជាមានជាអាចភាពយន្តឯកសារបទចម្រៀងក្រោយរបស់ព្រះមហាក្សត្រជាការផ្ដិតទិដ្ឋភាពព្រះរាជពិធីបូជាព្រះសពព្រះបាទនរោត្តមសីហនុនៅឆ្នាំ2012រឿងសតិជាប់ទ្រង់និយាយពីការប្រឈមមុខដាក់គ្នារវាងវិជ្ជសាស្ត្រនិងការព្យាបាលបែបបុរាណរឿងពពី The Hollywood ផ្ដោតលើការរត់គេចខ្លួនរបស់កំឡោះទីក្រុងទៅជនបទដែលពោពេញដោយរឿងភ្ញាក់ផ្អើលនិងសំណើចរឿងការពីអ ுக ្រិតជនរឿងកោះពេជ្ររឿងបាត់ឆ្វេងបាត់ស្ដាំរឿងនារីវេទមន្តរឿងវិកលចរិតនិងរឿងស្នេហ៍ស្វ័យគុណ4ចំណែកភាពយន្តអន្តរជាតិវិញមានតាំងពីរឿងមូនឡាយជាភាពយន្តល្អជាងគេបង្អស់ប្រចាំឆ្នាំដោយបានឈ្នះពានរង្វាន់ Oscar ផ្នែក Best Picture រឿង La La Land ដែលស្រវាបានពានរង្វាន់ Oscar 6នៅឆ្នាំ2017នេះនិងរឿង Jackie អំពីស្ត្រីទី1របស់អាមេរិកបន្ទាប់ពីហេតុការណ៍បាញ់សម្លាប់ប្រធានាធិបតី John F Kennedy ក្រៅពីនេះក៏មានផងដែរភាពយន្តមកពីប្រទេសនានាទូទាំងពិភពលោកដូចជាប្រទេសថៃឡាវវៀតណាមជប៉ុនកាណាដាអង់គ្លេសរវ៉ាន់ដានិងឆេកូស្លូវ៉ាគីជាដើមសរុបទាំងអស់40ប្រទេសក្រៅពីការចាក់បញ្ចាំងខ្សែភាពយន្តមហោស្រពភាពយន្តអន្តរជាតិកម្ពុជានៅឆ្នាំនេះក៏មានរួមបញ្ចូលផងដែរការតាំងពិព័រណ៍សិល្បៈស្រមោលអន្ទោលតាមប្រានដោយលៀងស៊ីកនម៉ាក់រេមីសានិងស៊ូសូភីបាត់បង្ហាញពីការផលិតភាពយន្តដោយអ្នកជំនាញអន្តរជាតិនិងកម្មវិធីជជែកពិភាក្សាអំពីយុត្តិធម៌ក្រោយអំពើប្រល័យពូជសាសន៍នៅកម្ពុជានិងរវ៉ាន់ដា ព
ពលករខ្មែរដែលបានឆ្លងកាត់ខុសច្បាប់ចូលធ្វើការនៅប្រទេសថៃជិត700នាក់ត្រូវបានភាគីថៃបញ្ជូនមកកម្ពុជាវិញដោយគ្មានទោសទណ្ឌអ្វីនោះឡើយគួរបញ្ជាក់ថាកាលពីថ្ងៃទី2ខែមិនិនាភាគីថៃបានបញ្ជូនពលករខ្មែរដែលលបចូលទៅធ្វើការខុសច្បាប់តាមច្រករបៀងនានានៃខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃឲ្យវិលត្រឡប់មកកាន់ស្រុកកំណើតរបស់ខ្លួនវិញតាមច្រកអន្តរជាតិដងនៅក្នុងទឹកដីស្រុកកំរៀងខេត្តបាត់ដំបងនេះដែរដែលមានចំនួនសរុបគឺ517នាក់នៅក្នុងនោះមានស្រីចំនួន229នាក់និងអនិច្ចជនមានចំនួន39នាក់ក្រសួងបរិស្ថាននៅថ្ងៃទី10មីនាខាងមុខនឹងរៀបចំវេទិកាសាធារណៈរវាងវិស័យឯកជននិងកិច្ចគាំពារបរិស្ថាននៅទីស្តីការក្រសួងវេទិកានេះមានគោលបំណងពិគ្រោះយោបល់ឲ្យបានទូលំទូលាយនៅក្នុងការដោះស្រាយបញ្ហាប្រឈមរបស់វិស័យឯកជននៅក្នុងការចូលរួមគាំពារបរិស្ថានសម្ដៅលើកកម្ពស់គុណភាពបរិស្ថាននិងការអភិវឌ្ឍប្រកបដោយនិរន្តរភាពបរិស្ថានជាងសម្រាប់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនិយាយពីនៅសហរដ្ឋអាមេរិកក្រសួងការបរទេសតែងតែចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងលោកហើយជាទូទៅលោករដ្ឋមន្ត្រីការបរទេសបានធ្វើសន្និសីទកាសែតដើម្បីផ្សព្វផ្សាយរបាយការណ៍នោះជាសាធារណៈតែសម្រាប់ការចេញផ្សាយរបាយការណ៍សិទ្ធិមនុស្សប្រចាំឆ្នាំ2016នេះលោករដ្ឋមន្ត្រីការបរទេសថ្មី Rex Tillerson មិនបានចេញមុខលើកយករបាយការណ៍នោះទៅបង្ហាញនៅមុខអ្នកកាសែតនិងនៅលើកញ្ចក់ទូរទស្សន៍ដោយដែលអតីតរដ្ឋមន្ត្រីធ្លាប់បានធ្វើនារយៈពេល25ឆ្នាំកន្លងទៅឡើយសូមស្ដាប់គូចគុនធារាក៏ដូចជារៀងរាល់ឆ្នាំដែរក្រសួងការបរទេសអាមេរិកតែងតែបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំដាច់ដោយឡែករបស់ខ្លួនស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនីមួយៗលើលោកនៅក្នុងរបាយការណ៍ប្រចាំឆ្នាំនោះក្រសួងការបរទេសបានចាប់អារម្មណ៍លើស្ថានភាពសិទ្ធិមនុស្សនៅក្នុង199ប្រទេសតែក៏ដូចជាសពមួយដងអាមេរិកបានផ្ដោតសំខាន់លើប្រទេសដែលស្ថិតក្នុងបញ្ជីខ្មៅរបស់ខ្លួនរួមមានកូរ៉េខាងជើងចិនរុស្ស៊ីអ៊ីរ៉ង់ឬមួយប្រទេសគួយបាជាដើមបើគិតក្នុងរយៈពេល25ឆ្នាំកន្លងទៅលោករដ្ឋមន្ត្រីការបរទេសអាមេរិកផ្ទាល់ខ្លួនជាអ្នកដែលបានលើកយករបាយការណ៍ប្រចាំឆ្នាំស្ដីពីសិទ្ធិមនុស្សក្នុងលោកទៅបង្ហាញជាសាធារណៈតាមរយៈការធ្វើសន្និសីទកាសែតឬមួយក៏នៅលើកញ្ចក់ទូរទស្សន៍តែសម្រាប់របាយការណ៍ប្រចាំឆ្នាំ2016កន្លងទៅលោក Rex Tillerson ដែលជារដ្ឋមន្ត្រីការបរទេសថ្មីក្នុងជំនាន់លោកប្រធានាធិបតី Donald Trump និងជារដ្ឋមន្ត្រីដែលមិនសូវនិយាយជាសាធារណៈមិនបានយកគំរូតាមរដ្ឋមន្ត្រីការបរទេសមុនទេលោក Rex Tillerson បានត្រឹមថ្លែងយ៉ាងសាមញ្ញថាការលើកកម្ពស់សិទ្ធិមនុស្សនិងអភិបាលកិច្ចប្រជាធិបតេយ្យគឺជាមូលដ្ឋានគ្រឹះនៃនយោបាយការបរទេសអាមេរិកយ៉ាងណាក៏ដោយកាយវិការរបស់លោក Rex Tillerson របៀបនេះបានទទួលរងការរិះគន់ទាក់ទាញយ៉ាងខ្លាំងពីក្រុមអ្នកសាធារណរដ្ឋក៏ដូចពីក្រុមអ្នកប្រជាធិបតេយ្យពិសេសពីក្រុមអង្គការអ្នកការពារសិទ្ធិមនុស្សលោក Kenneth Roth ប្រធានអង្គការសិទ្ធិមនុស្ស Human Rights Watch បានចោទជាសំណួរថាតើការគេចវេះរបស់លោក Tillerson មិនមែនជាចេតនាគេចពីសំណួររបស់អ្នកកាសែតតាក់ទងនឹងលោក Donald Trump ទេឬយ៉ាងណាគួររំលឹកជូនថារបាយការណ៍ប្រចាំឆ្នាំ2016របស់ក្រសួងការបរទេសអាមេរិកស្ដីពីសិទ្ធិមនុស្សក្នុងលោកហាក់គ្មានជាប់ពាក់ព័ន្ធនឹងការងាររបស់រដ្ឋបាលលោក Donald Trump ទេតែតាក់ទងនឹងការងារក្នុងជំនាន់រដ្ឋបាលរបស់លោកអូបាម៉ាអញ្ចឹងហើយបានជាមានសំណួរចោទឡើងថាហេតុអ្វីបានជាលោករដ្ឋមន្ត្រីការបរទេសថ្មី Rex Tillerson គេចមុខធ្វើអីយើងងាកមកនិយាយពីប្រទេសចិនចាប់ពីថ្ងៃអាទិត្យទី5មិនិនាស្អែករដ្ឋសភាប្រជាមានិតចិននឹងចាប់ផ្ដើមបើកសម័យប្រជុំពេញអង្គប្រចាំឆ្នាំរបស់ខ្លួនដែលមានរយៈពេល10ថ្ងៃសម័យប្រជុំនេះគឺជាឱកាសដែលរដ្ឋាភិបាលចិនត្រូវបង្ហាញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនព្រមទាំងគូសវាសផែនការសម្រាប់ឆ្នាំបន្ទាប់បញ្ហាសេដ្ឋកិច្ចត្រូវបានគេជឿថាជាបញ្ហាចម្បងនៅក្នុងសម័យប្រជុំនេះដោយសារតែកំណើនសេដ្ឋកិច្ចចិនបានថយចុះគួរឲ្យព្រួយបារម្ភដែលរដ្ឋាភិបាលចិនក៏បានប្រកាសពីការដំឡើងថវិកានៅក្នុងវិស័យកងទ័ពដើម្បីឆ្លើយតបទៅនឹងការធ្វើកំណែទម្រង់ក៏ដូចជាតម្រូវការនៅក្នុងការការពារអធិបតេយ្យភាពទឹកដីចិនបន្តិចទៀតយើងនឹងវិលមកលំអិតជុំវិញព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរកម្មពីមុំពិសេស
ចំណែកនៅយប់ថ្ងៃសុក្រទី3មិនិនាម្សិលមិញលោកប្រធានាធិបតីទូគីអេដូហ្គានបានថ្លែងសន្ទរកថាមួយដោយចោទអាល្លឺម៉ង់ចាំមុខពីបទជ្រកកោនពួកភេរវជនប្រតិកម្មខ្លាំងៗរបស់លោកអេដូហ្គានយ៉ាងដូចនេះបានធ្វើឡើងបន្ទាប់ពីរដ្ឋអំណាចអាល្លឺម៉ង់បានលុបចោលគម្រោងរៀបចំអង្គមេទិញរបស់ពលរដ្ឋទូគីរស់នៅក្នុងទឹកដីអាល្លឺម៉ង់ដែលក្រុមសកម្មជនគាំទ្រលោកអេដូហ្គានកម្មវត្ថុនៃអង្គមេទិញគឺគាំទ្រលើប្រព័ន្ធប្រធានាធិបតីទូគីនៃការបោះឆ្នោតប្រជាមតិថ្ងៃទី14មេសាខាងមុខលោកអេដូហ្គានបានចោទអ្នកកាសែតជនជាតិអាល្លឺម៉ង់ដើមកំណើតទូគីម្នាក់ដែលបានជាប់គុកនៅទូគីតាំងតែពីថ្ងៃអង្គារទី28កុម្ភៈថាជាភេរវជននិងជាចរកម្មបម្រើការឲ្យរដ្ឋាភិបាលអាល្លឺម៉ង់សូមស្ដាប់ប្រសាសន៍របស់លោកប្រធានាធិបតីទូគីអេដូហ្គានដែលជាការប្រែសម្រួលដោយគុជគុនធីរ៉ា Bu kişi PKK'nın bir temsilcisi olarak, bir Alman ajanı olarak bu kişi បរិសុទ្ធនោះអ្នកតំណាងឲ្យចលនា PKK មួយនេះនឹងជាចារកម្មរបស់អាល្លឺម៉ង់បានលាក់ខ្លួនពួនសម្ងំរយៈពេល1ខែនៅក្នុងស្ថានកុងស៊ុលអាល្លឺម៉ង់ប្រចាំប្រទេសទូគីនៅថ្ងៃនេះទៀតមានពួកភេរវជនរាប់រយពាន់នាក់កំពុងធ្វើសកម្មភាពនៅក្នុងប្រទេសអាល្លឺម៉ង់រដ្ឋអំណាចអាល្លឺម៉ង់ត្រូវបានទទួលទោសនិងទទួលការកាត់ទោសពីបទបានជួយគ្រប់គ្រងនិងបានផ្ដល់ជំរកឲ្យពួកភេរវជនទាំងនោះ olay bu kadar açık ortadadır. Şimdi bir de niye bu olayı bu kadar köpürtüyoruz gibi laflar. ឥឡូវនេះពលរដ្ឋអាល្លឺម៉ង់បាននិយាយដោយចោទជាសំណួរថាហេតុអ្វីបានជាពលរដ្ឋទូគីបានចាប់អារម្មណ៍និងបានបញ្ចេញប្រតិកម្មលើបញ្ហានេះខ្លាំងម្ល៉េះមិនមែនចប់ត្រឹមនេះទេសូមអស់លោករងចាំមើលបន្តទៀតព្រោះនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះយើងនឹងធ្វើការឆ្កឹះកកាយរាល់ទង្វើទាំងអស់ដែលអាល្លឺម៉ង់បានធ្វើជាមួយស្ថាប័នអន្តរជាតិហើយយើងនឹងបន្តធ្វើដោយគ្មានសម្រាកឡើយ Sizin bütün bu yaptıklarınızı meydana tek tek dökeceğiz. យើងសូមបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីសំណុំរឿងឃាតកម្មលោកគីមចុងណាមនៅក្នុងប្រទេសម៉ាឡេស៊ីជនជាតិកូរ៉េខាងជើងលោករីអ៊ុលជុងអ៊ុលដែលរដ្ឋអំណាចម៉ាឡេស៊ីទៅបានដោះលែងនិងបណ្តេញចេញពីទឹកដីម៉ាឡេស៊ីនៅក្នុងថ្ងៃសុក្រម្សិលមិញបានប្រកាសឲ្យដឹងថានៅថ្ងៃនេះប្រទេសចិនលោកជាជនរងគ្រោះពីផែនការខុបខិតរៀបចំដោយម៉ាឡេស៊ីដើម្បីបំផ្លាញកិត្តិយសកូរ៉េខាងជើងលោករីជុងជុលបានចោទម៉ាឡេស៊ីពីបទបង្ខំខ្លួនឲ្យឆ្លើយសារភាពនៅក្នុងរឿងឃាតកម្មសម្រាប់លោកគីមចុងណាមវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអេងគឹមហុងនៅថ្ងៃនេះគឹមហុងបានជួបសម្ភាសជាមួយនឹងលោកជាសុភាពលោកលើកឡើងពីចំនួនអ្នកទស្សនាគឺជាការលើកទឹកចិត្តដល់ផលិតករខ្សែភាពយន្តក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីម៉ោងពិសេសជុំវិញសម័យប្រជុំសភាប្រជាមានិតចិនប្រចាំឆ្នាំសង្កត់ធ្ងន់ទៅលើបញ្ហាសេដ្ឋកិច្ចនិងការការពារជាតិនៅក្នុងនាទីបទយការបស់យើងនៅថ្ងៃនេះហេតុឧត្តមសូមលើកឡើងពីធនាគារធំលំដាប់លេខ2នៅបារាំងបើកសាខាថ្មីនៅស្រុកខ្មែរដោយធ្វើការ12ម៉ោងនៅក្នុងមួយថ្ងៃនិងផ្ដល់សេវាកម្ម7ថ្ងៃនៅក្នុងមួយសប្តាហ៍និងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីរៀនភាសាបារាំងរបស់ម៉ោងពិសេសដែលស្ដីអំពីវិស័យកីឡាក្រុងប៉ារីភ្ញៀវប្រចាំថ្ងៃខ្សែភាពយន្តចំនួន138ចំណងជើងនឹងចាក់បញ្ចាំងនៅក្នុងព្រឹត្តិការណ៍មហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី7ដោយចាប់ផ្ដើមពីល្ងាចថ្ងៃទី4មិនិនានេះរហូតដល់ថ្ងៃទី9មិនិនាកាលពីឆ្នាំ2016មហោស្រពភាពយន្តអន្តរជាតិកម្ពុជាបានអាក់ខានមួយឆ្នាំដោយសារតែកត្តាមួយចំនួនតែចាប់ពីឆ្នាំ2017នេះមហោស្រពភាពយន្តអន្តរជាតិកម្ពុជានឹងដំណើរការជាធម្មតាហើយរំកិលមកធ្វើដើមឆ្នាំវិញសម្រាប់ឆ្នាំខាងមុខលោកជាសុភាពនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលធនធានសន្ទុះបុប្ផាណាដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅថ្ងៃនេះបានគូបញ្ជាក់ថាចំនួនអ្នកទស្សនានៅក្នុងព្រឹត្តិការណ៍មហោស្រពភាពយន្តអន្តរជាតិកម្ពុជាគឺជាការលើកទឹកចិត្តដល់ផលិតករផលិតខ្សែភាពយន្តតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងអេងគឹមហុងនិងលោកជាសុភាពចា៎ជំរាបសួរលោកជាសុភាពបាទសូមជម្រាបបាទ
ចាប្រិមត្តអ្នកស្ដាប់ជាទីគោរពនាងខ្ញុំសូមបញ្ជាក់ថាលោកជាសុភាពលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសោតួបុផាណាចាមហោស្រពភាពយន្តអន្តរជាតិលើកទី7នឹងចាក់បញ្ចាំងនៅល្ងាចនេះហើយនេះគឺជាលើកទី7ដែលមានរៀបចំមហោស្រពភាពយន្តអន្តរជាតិនេះឡើងប៉ុន្តែនាងខ្ញុំចាំបានថាការរៀបចំមហោស្រពភាពយន្តនេះបានអាក់ខានមួយឆ្នាំនៅឆ្នាំ2016នាងខ្ញុំចង់ថាការអាក់ខាននេះបណ្ដាលមកពីមូលហេតុអ្វីដែរទេចាបាទសូមអរគុណល្ងាចនេះគឺជាថ្ងៃបើកសម្ពោធមហោស្រពភាពយន្តអន្តរជាតិកម្ពុជារបស់យើងលើកទី7គឺកម្មវិធីបើកសម្ពោធនៅសាលចតុមុខហើយមហោស្រពនេះនឹងចាប់ផ្ដើមពីថ្ងៃទី4នេះរហូតដល់ថ្ងៃទី9មីនាបើជាការពិតកាលពីឆ្នាំ2006យើងអាចបានប្រពធ្វើមហោស្រពភាពយន្តអន្តរជាតិកម្ពុជានោះទេដោយសារតែមានកត្តាមួយចំនួនដែលធ្វើឲ្យយើងពន្យាពេលពីចុងឆ្នាំ2016មកដើមឆ្នាំ2017វិញគឺមានរយៈពេលខុសគ្នា3ខែដោយសារតែកត្តាទី1គឺនៅក្នុងខែធ្នូឆ្នាំ2000នៅរៀងរាល់ខែធ្នូតែតែមានព្រឹត្តិការណ៍នៅក្នុងតំបន់ជាច្រើនជាពិសេសគឺព្រឹត្តិការណ៍ភាពយន្តក្នុងនោះមានមហោស្រពភាពយន្តនៅប្រទេសឡាវមានមហោស្រពភាពយន្តនៅសិង្ហបុរីមានការបង្ហាញខ្សែភាពយន្តហៅ Film Exhibition នៅទីក្រុងហុងកុងហើយម្យ៉ាងមួយទៀតនៅក្នុងចុងឆ្នាំវាតែងតែមានការបម្រើញឹកចំពោះស្ថាប័នជាច្រើនដូចជាម្ចាស់ផ្ដល់ជំនួយដូចជាក្រុមការងាររបស់យើងក្នុងការបិទបញ្ជីក្នុងការបិទបញ្ចប់ការងារប្រចាំឆ្នាំដូច្នេះហើយនៅក្នុងឆ្នាំ2006វាហាក់ដូចជាឧបសគ្គតិចតួចសម្រាប់យើងរៀបចំធ្វើឲ្យដូច្នេះយើងសម្រេចចិត្តពន្យាពេលរយៈពេល3ខែមកធ្វើនៅដើមឆ្នាំ2017នេះវិញបាទចាអញ្ចឹងមូលហេតុនៃការអាក់ខានកាលពីឆ្នាំមុនដោយសារតែចុងឆ្នាំមានភាពមមាញឹកបន្ថែមអញ្ចឹងចាបាទចុងឆ្នាំមានភាពមមាញឹកហើយនៅក្នុងតំបន់យើងនេះមានមហោស្រពមានព្រឹត្តិការណ៍ភាពយន្តដែលស្តៀងនឹងមហោស្រពភាពយន្តអន្តរជាតិកម្ពុជាយើងកើតឡើងដែរគោលបំណងរបស់យើងគឺធ្វើការប្រម៉ែប្រមូលសមិទ្ធករភាពយន្តទាំងក្នុងប្រទេសនិងក្រៅប្រទេសមកជួបជុំគ្នានៅក្នុងប្រទេសកម្ពុជានៅក្នុងឱកាសមហោស្រពរបស់យើងបើសិនបើយើងធ្វើស្របពេលជាមួយគ្នានោះមានន័យថាយើងមិនអាចទាក់ទាញយើងមិនអាចទាញយកសមិទ្ធករផលិតករជាតិនិងអន្តរជាតិទៅជួបជុំគ្នានៅក្នុងវេទិកាយើងបានទេចាអញ្ចឹងមានន័យថាហេតុផលនៃការរំកិលមកធ្វើដើមឆ្នាំក៏ដូចគ្នាអញ្ចឹងដែរដូចលោកមានប្រសាសន៍ពីខាងដើមដែរថាអញ្ចឹងចាបាទពីការពិតណាស់បាទចាលោកជាសុភាពនាងខ្ញុំចង់ដឹងថាមហោស្រពភាពយន្តអន្តរជាតិលើកទី7នៃឆ្នាំនេះថាតើមានលក្ខណៈពិសេសអ្វីខ្លះទៅព្រោះថាព្រឹត្តិការណ៍នេះធ្វើឡើងចំខួប10ឆ្នាំនៃការបង្កើតមជ្ឈមណ្ឌលសោតួបុផាណាដែរនោះចាបាទលក្ខណៈពិសេសរបស់មហោស្រពភាពយន្តអន្តរជាតិយើងតែងតែព្យាយាមរកចំណុចសំខាន់ពិសេសពីមួយឆ្នាំទៅមួយឆ្នាំហើយស្គប់ជួននៅក្នុងឆ្នាំ2016គឺជាខួប10ឆ្នាំរបស់មជ្ឈមណ្ឌលធនធានសោតួបុផាណាដែលយើងបង្កើតកាលពីឆ្នាំ2006ហើយដែលឡែកយើងនឹងធ្វើខួបមជ្ឈមណ្ឌលបុផាណាមួយផ្នែកនៅក្នុងមហោស្រពភាពយន្តអន្តរជាតិនឹងដែរនេះវាមិនមែនជាការគ្រោងទុកអីនោះទេវាជារឿងចៃដន្យតែប៉ុណ្ណោះព្រោះថាមហោស្រពភាពយន្តយើងជាការតែកើតឡើងនៅចុងឆ្នាំក៏ប៉ុន្តែយើងពន្យាពេលដោយសារតែមានឧបសគ្គទីទួយដែលខ្ញុំបានមានប្រសាសន៍កាលពីដើមហើយមជ្ឈមណ្ឌលបុផាណាមានខួបនៅចុងខែចុងឆ្នាំ2016នឹងដែរខួប10ឆ្នាំយើងតែងតែធ្វើខួបហ្នឹងមានរយៈពេលជាច្រើនថ្ងៃច្រើនព្រឹត្តិការណ៍ដើម្បីរំលឹកដល់ស្នាដៃដល់ការងាររបស់មជ្ឈមណ្ឌលបុផាណាណាបាទហើយអ្វីដែលពិសេសសម្រាប់មហោស្រពភាពយន្តនៅឆ្នាំនេះគឺយើងមិនត្រឹមតែបង្ហាញភាពយន្តល្អៗសំខាន់មកពីពេញពិភពលោកទេយើងក៏មានធ្វើការបង្ហាញជូនការសម្ដែងសិល្បៈយើងក៏មានការតាំងពិព័រណ៍យើងមានសិក្ខាសាលាយើងមានកិច្ចពិភាក្សារួមជាមួយគ្នានៅក្នុងកម្មវិធីនេះចានៅក្នុងចំណោមលក្ខណៈពិសេសដែលលោកបានលើកឡើងនេះខ្ញុំចាប់អារម្មណ៍ថាកិច្ចពិភាក្សាហ្នឹងយើងនឹងជជែកបែបម៉េចដែរតែចាយើងជជែកជាមួយព្រឹត្តិការណ៍ដែលជាអ្នកដឹកនាំរឿងឬក៏យ៉ាងម៉េចដែរទេចាលោកពីព្រោះកិច្ចពិភាក្សាយើងនឹងមានកិច្ចពិភាក្សាជាមួយនឹងសមិទ្ធករឬក៏ផលិតករដែលគាត់ផលិតរឿងហើយក្រៅពីនោះយើងមានកិច្ចពិភាក្សានៅតាមទីកន្លែងមួយចំនួនទាក់ទងជាមួយនឹងបច្ចេកទេសនៃការផលិតខ្សែភាពយន្តទាក់ទងនឹងការដំឡើងរូបភាពយើងមានកិច្ចពិភាក្សានិយាយអំពីរបបបល្ល័ង្កពិសាសនៅរវ៉ាន់ដាហើយតែយើងមានកិច្ចពិភាក្សាជាច្រើនក្រៅពីនេះយើងមានវគ្គបណ្ដុះបណ្ដាលនៃការផលិតខ្សែភាពយន្តដែលជាស្ថិតនៅក្នុងផ្នែកនៃមហោស្រពភាពយន្តអន្តរជាតិរបស់យើងប៉ុន្តែយើងបានចាប់ផ្ដើមកម្មវិធីការបណ្ដុះបណ្ដាលនេះ
រយៈពេលចំនួន3សប្តាហ៍កន្លងរួចមកហើយសប្តាហ៍ចុងក្រោយគឺយើងប្រពនៅក្នុងមហោស្រពភាពយន្តអន្តរជាតិយើងតែម្ដងក្នុងការធ្វើសិក្ខាសាលាបណ្ដុះបណ្ដាលការផលិតខ្សែភាពយន្តនេះយើងធ្វើជ្រើសរើសសិស្សមកពីតំបន់អាស៊ីអាគ្នេយ៍ដើម្បីចូលរួមក្នុងនោះមានសិស្សមកពីឡាវ2នាក់មកពីកម្ពុជាចំនួន3នាក់មកពីវៀតណាមនិងមកពីប្រទេសថៃនិងប្រទេសហ្វីលីពីនប្រទេសឥណ្ឌូនេស៊ីចាលោកជាសុភាពយើងបកទៅនិយាយអំពីមជ្ឈមណ្ឌលសោតទូបផាណាបន្តិចមិញនឹងលោកបានមានប្រសាសន៍ឲ្យថាការព្រឹត្តិការណ៍នេះធ្វើឡើងមិនមែនជាការរៀបចំទេដោយសារតែភាពចៃដន្យនៃខួប10ឆ្នាំនៃការបង្កើតមជ្ឈមណ្ឌលសោតទូបផាណាមែនតើទៅខួប10ឆ្នាំនៃការបង្កើតមជ្ឈមណ្ឌលសោតទូបផាណាមកដល់ការតាំងពីឆ្នាំ2016មកម្លេះមិនថាអញ្ចឹងលោកបាទចាសម្រាប់លោករយៈពេល10ឆ្នាំនេះថាតើមជ្ឈមណ្ឌលសោតទូបផាណាបានចូលរួមចំណាយអ្វីខ្លះទៅសម្រាប់វិស័យភាពយន្តនៅកម្ពុជានោះចាវត្តមានរបស់មជ្ឈមណ្ឌលធនធានសោតទូបផាណាក្នុងរយៈពេល10ឆ្នាំនេះមានសារៈសំខាន់ណាស់សម្រាប់ប្រទេសកម្ពុជាចំពោះការចងចាំបែបសោតទូមជ្ឈមណ្ឌលបូផាណាត្រូវបានបង្កើតឡើងដើម្បីប្រម៉ែប្រមូលនិងប្រម៉ែប្រមូលថែរក្សាបណ្ណាសាសោតទូតទៅនឹងប្រទេសកម្ពុជាលើកពីនេះមជ្ឈមណ្ឌលបូផាណាព្យាយាមផ្ដល់លទ្ធភាពឲ្យទស្សនិកជនឲ្យសាធារណជនអាចពិគ្រោះបាននៅបណ្ណាសាសោតទូទាំងអស់នោះដោយឥតគិតថ្លៃហើយបើកទូលំទូលាយមែនទែនហើយឃើញថាយុវជនកម្ពុជាយើងក៏បានចូលរួមដើម្បីសិក្សាស្រាវជ្រាវដោយប្រើប្រាស់បណ្ណាសាសោតទូជាឧបករណ៍សម្រាប់ស្វែងយល់សិក្សាអំពីសង្គមវប្បធម៌របស់កម្ពុជាក្រៅពីនោះមជ្ឈមណ្ឌលបូផាណាបានចូលរួមយ៉ាងសកម្មនៅក្នុងការជួយបើកវគ្គបណ្ដុះបណ្ដាលទាក់ទងទៅនឹងការផលិតភាពយន្តជាពិសេសគឺភាពយន្តឯកសារចាលោកជាសុភាពរំពឹងថានឹងទទួលបែបណាដែរទៅជុំវិញការចាក់បញ្ចាំងមហោស្រពភាពយន្តអន្តរជាតិលើកទី7នេះចាខ្ញុំសង្ឃឹមថាទស្សនិកជននៅក្នុងប្រទេសកម្ពុជាជាពិសេសនៅក្នុងទីក្រុងភ្នំពេញនឹងរីករាយទស្សនាខ្សែភាពយន្តល្អៗដែលយើងសម្រិតសម្រាំងជ្រើសរើសមកពីជុំវិញពិភពលោកដែលយើងនឹងចាក់បញ្ចាំងនៅតាមរោងភាពយន្តចំនួន8កន្លែងបាទក្នុងនោះមាននៅសាលចាក់សមុខនៅមជ្ឈមណ្ឌលធនធានសោតទូបូផាណានៅវិទ្យាស្ថានបារាំងនៅរោងភាពយន្ត Legend Cinema នៅ City Mall នៅផ្សារស្ទឹងមានជ័យនៅសួរកកនៅរោង Platinum Cineplex នៅ Major Cineplex និងនៅ Coffee ដែលជាកន្លែងទីវាលហើយខ្ញុំសង្ឃឹមថាពួកគាត់នឹងភ្លឺរសជាតិខ្សែភាពយន្តល្អៗប្លែកៗមកពីពិភពលោកហើយសង្ឃឹមថាគាត់ចូលរួមគ្រប់គ្រងវិស័យភាពយន្តនៅកម្ពុជាយើងចាសម្រាប់លោកក្រៅតែពីការចង់បានការគ្រប់គ្រងពីប្រជាប្រដ្ឋខ្មែរតើអ្វីជាការរំពឹងនឹងការចង់បានបន្ថែមទៀតសម្រាប់លោកដើម្បីរួចការចាក់បញ្ចាំងខ្សែភាពយន្តអន្តរជាតិនេះរួមចំណែកជួយលើកស្ទួយវិស័យភាពយន្តខ្មែរដែរនោះចា៎បាទជាការពិតណាស់មហោស្រពភាពយន្តអន្តរជាតិនេះជាផ្នែកមួយក្នុងការជួយលើកស្ទួយជួយបង្ហាញភាពយន្តកម្ពុជាភាពយន្តមហោស្រពវិស័យភាពយន្តនៅកម្ពុជាអញ្ចឹងហើយប្រសិនបើមានទស្សនិកជនគាត់ចូលរួមទស្សនាខ្សែភាពយន្តគាត់មានន័យថាគាត់ចូលរួមឲ្យតម្លៃទៅលើវិស័យភាពយន្តកាលណាមានទស្សនិកជនឲ្យតម្លៃទៅលើវិស័យភាពយន្តអ្នកផលិតភាពយន្តនឹងតែងតែខិតខំប្រឹងប្រែងផលិតភាពយន្តឲ្យកាន់តែមានគុណភាពទាក់ទាញហើយអាចបំពេញតម្រូវការរបស់ទស្សនិកជនតែពេលនោះហើយវិស័យភាពយន្តនឹងចាប់ផ្ដើមធ្វើដំណើរទៅមុខកាន់តែប្រសើរឡើងចាលោកជាសុភាពនេះខ្ញុំចង់ដឹងថាមហោស្រពភាពយន្តអន្តរជាតិដែលអាចដំណើរការបានយើងទទួលជំនួយបែបម៉េចដែរទៅលោកអាចជួយបញ្ជាក់បានទេចាបាទចំពោះមហោស្រពភាពយន្តអន្តរជាតិរបស់យើងឆ្នាំនេះយើងទទួលបានការគ្រប់គ្រងពីសហគ្រាសពីដៃគូជាច្រើនក្នុងមានដូចជា Cellcard បាទក្រុមហ៊ុន Cellcard មានដូចជាក្រុមហ៊ុន Narita មានដូចជាសបាយក្រុមហ៊ុន DHL មានក្រុមហ៊ុនផ្សេងៗទៀតជាពិសេសគឺក្រុមហ៊ុនគឺក្រុមដៃគូរបស់យើងអ្នកបង្ហាញដូចជារោងភាពយន្តដែលខ្ញុំបានមានប្រសាសន៍កាលពីខាងដើមនិងមានអ្នកឧបត្ថម្ភផ្នែកសម្ភារៈផ្សេងៗជាច្រើនទៀតដែលខ្ញុំគិតថាมันអាចមានពេលវេលាក្នុងការរៀបរាប់ជូនប៉ុន្តែអស់លោកស្រីអាចស្វែងយល់អំពីអ្នកឧបត្ថម្ភកម្មវិធីយើងតាមរយៈគេហទំព័ររបស់យើងគឺឈ្មោះថាមហោស្រពភាពយន្តអន្តរជាតិកម្ពុជា Cambodia International Film Festival
ឬក៏អស់លោកស្រីនិងកញ្ញាអាចទៅតាមរោងភាពយន្តមួយចំនួនដើម្បីប្រមូលយកខិត្តប័ណ្ណបង្ហាញអំពីខ្សែភាពយន្តអ្វីដែលខ្ញុំចង់បង្ហាញថែមទៀតនោះមហោស្រពភាពយន្តនេះអាចប្រព្រឹត្តទៅបានគឺដោយសារតែមានការគ្រប់គ្រងយ៉ាងពេញលំហឹងពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាលោកជាសុភាពជាចុងក្រោយនេះខ្ញុំចង់ឲ្យលោកជួយបញ្ជាក់ថាតើមហោស្រពភាពយន្តអន្តរជាតិនឹងចាក់បញ្ចាំងនៅឆ្នាំក្រោយនៅដើមឆ្នាំឬក៏ចុងឆ្នាំដែរឬក៏យើងមិនទាន់ហ៊ានសន្មតថាឆ្នាំក្រោយនឹងមានព្រឹត្តិការណ៍នេះទៀតដែរទេលោកចាបាទតាមគម្រោងការរបស់យើងនិងគណៈកម្មការមហោស្រពភាពយន្តអន្តរជាតិកម្ពុជានេះយើងនឹងប្រព្រឹត្តទៅនៅឆ្នាំក្រោយនៅថ្ងៃខែឆ្នាំដដែលដូចឆ្នាំនេះដែរបាទចាដោយសារតែអស់ពេលទៅហើយនាងខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកជាសុភាពតែត្រឹមប៉ុណ្ណេះនាងខ្ញុំសូមបញ្ជាក់ឡើងវិញថាលោកជាសុភាពលោកគឺជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសោតទួបុផាណាកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាសុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកSinvenue ជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមុខគេសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានស្ដីពីការបើកសម័យប្រជុំសភាប្រជាមានិតរបស់ចិនមកពិសេសចូលខ្លួនមកលំអិតជំវិញព័ត៌មាននេះជំរាបសួរពិសេសបាទសួស្ដីសុភ័ណ្ឌពិសេសនៅក្នុងរយៈពេល10ថ្ងៃនៃសម័យប្រជុំពេញអង្គរបស់សភាប្រជាមានិតចិននេះបើតាមការប៉ាន់ស្មានបញ្ហាសេដ្ឋកិច្ចគឺជាចំណុចក្តៅជាងគេមែនទេបាទសភ័ណ្ឌជាការពិតបញ្ហាសេដ្ឋកិច្ចគឺជាចំណុចធំបំផុតដែលសម័យប្រជុំពេញអង្គនៃសភាប្រជាមានិតចិននេះត្រូវជជែកគ្នាក្រៅពីនេះគឺនៅមានរបៀបវិរៈផ្សេងទៀតជាច្រើនដូចជាសមាជិកបកកុម្មុយនីសតំណាងខេត្តនីមួយៗរបស់ចិនត្រូវធ្វើបទបង្ហាញអំពីការគ្រប់គ្រងក៏ដូចជាបញ្ហានៅតាមតំបន់រៀងៗខ្លួនតែដោយសភ័ណ្ឌដឹងស្រាប់ហើយថាសភាប្រជាមានិតចិនដែលមានសមាជិក 3000 នាក់នេះគឺជាសភានៃរបបកុម្មុយនីសដូច្នេះវានឹងមិនមានការប្រជុំដេញដោលយោបល់តវ៉ាគ្នាដោយដែលយើងធ្លាប់ឃើញនៅតាមប្រទេសប្រជាធិបតេយ្យដទៃទៀតទេយ៉ាងណាមិញក្រុមសកម្មជនសិទ្ធិមនុស្សក៏ដូចជាអ្នកតាមដាននយោបាយចិនតែងតែឆ្លៀតឱកាសនេះសរសេររិះគន់ពីសមាជិកសភាប្រជាមានិតនេះថាប្រជុំមួយឆ្នាំរៀបចំយ៉ាងអធិកអធមសម្បើមណាស់តែបើមើលការប្រជុំជាក់ស្ដែងវិញម្នាក់អង្គុយដោយទីងមងចាំតែលើកដៃគ្មានយោបល់វែកញែកអ្វីទាំងអស់សូមបញ្ជាក់ដែរថាសុភ័ណ្ឌវិស័យសេដ្ឋកិច្ចគឺជាបុព្វហេតុតែមួយគត់ដែលអះអាងពីភាពស្របច្បាប់ឬក៏ភាពចាំបាច់របស់អង្គសភាប្រជាមានិតចិននេះតាមធម្មតាភាពស្របច្បាប់របស់អង្គសភាមួយគឺការបោះឆ្នោតដោយសេរីពីប្រជាជនក៏ប៉ុន្តែសភាប្រជាមានិតចិនគឺជាសភានៃបកកុម្មុយនីសចិនហើយកន្លងមកដែលអង្គសភានេះយកជាសំអាងថាជាភាពស្របច្បាប់របស់ខ្លួនគឺលទ្ធផលនៃការអភិវឌ្ឍសេដ្ឋកិច្ចនេះឯងចិនបានក្លាយពីប្រទេសក្រីក្រវេទនាមកជាមហាអំណាចសេដ្ឋកិច្ចចម្បងទី2ក៏ដោយសារការដឹកនាំរបស់បកកុម្មុយនីសចិននេះដែរដូច្នេះប្រជាជនចិនត្រូវបន្តដើរតាមមាគ៌ានេះតទៅទៀតបញ្ហាពេលនេះគឺថាវិស័យសេដ្ឋកិច្ចចិនបានថយចុះច្រើនណាស់20ឆ្នាំចុងក្រោយនេះសេដ្ឋកិច្ចចិនមានកំណើនសុទ្ធតែជាង 10% ក៏ប៉ុន្តែកាលពីឆ្នាំ2016កន្លងទៅកំណើននេះបានមានត្រឹមតែ 6.7% ទេហើយឆ្នាំ2017នេះរដ្ឋាភិបាលចិនសង្ឃឹមមានកំណើនសេដ្ឋកិច្ចប្រហែលជា 6.5% ប៉ុណ្ណោះឆ្នាំ2016ជាឆ្នាំដែលចិនព្រួយបារម្ភបំផុតហើយក៏ជាឆ្នាំដែលទីផ្សារហិរញ្ញវត្ថុអន្តរជាតិនឹងព្រួយបារម្ភពីចិនដែរសភ័ណ្ឌពី3ឆ្នាំចុងក្រោយនេះរដ្ឋាភិបាលចិនបានធ្វើគ្រប់មធ្យោបាយដើម្បីជួយសេដ្ឋកិច្ចចិនដែលបានដើរទៅដល់ដំណាក់កាលមួយដែលលែងទៅមុខទៀតរដ្ឋាភិបាលបានធ្វើតាមរយៈការចាក់បញ្ចូលសាច់ប្រាក់សុទ្ធទៅក្នុងទីផ្សារការរក្សាអត្រាកម្ចីក្នុងកម្រិតទាបបំផុតដើម្បីជួយសហគ្រាសជាដើមអន្តរាគមន៍របស់រដ្ឋាភិបាលចិនមកលើទីផ្សារនេះតែងតែត្រូវរងការរិះគន់ពីប្រទេសដទៃជាពិសេសគឺពីទីផ្សារហិរញ្ញវត្ថុអន្តរជាតិតែម្ដងអន្តរាគមន៍របស់រដ្ឋាភិបាលចិននេះក៏អាចជាកំបិតមុខពីសម្រាប់សេដ្ឋកិច្ចចិនដែរទៅថ្ងៃមុខសភ័ណ្ឌអ្នកជំនាញការរបស់ការិយាល័យ Capital Economic បានអះអាងថាចិនកំពុងបំផាំងទីផ្សារខ្លួនឲ្យកាន់តែប៉ោងតែប្រហោងក្នុងតាមរយៈការផ្ដល់ប្រាក់កម្ចីច្រើនជ្រុលហើយយកការប្រាក់តិចភាពប្រហោងក្នុងនេះយើងអាចសង្កេតឃើញជាពិសេសក្នុងវិស័យអចលនទ្រព្យដែលការកសាងសង់អគារមានស្អីស្កះពាសពេញប្រទេសក៏ប៉ុន្តែតម្លៃកាន់តែខ្ពស់តែគ្មានអ្នកទិញបើសិនជាបន្តរបៀបនេះគឺទីផ្សារនេះនឹងផ្ទុះធ្វើឲ្យធនាគារក៏ដូចជាក្រុមហ៊ុនអចលនទ្រព្យនឹងខ្សែធនជាមិនខានសភ័ណ្ឌដូច្នេះសម័យប្រជុំសភានេះពេលនេះគឺជាពេលដែលរដ្ឋាភិបាលចិនត្រូវសម្រេចគោលជំហរច្បាស់លាស់ទាក់ទង
ទៅនឹងបញ្ហានេះព្រោះគ្រោះថ្នាក់កាន់តែខិតមកជិតបើសិនជារដ្ឋាភិបាលចិនគិតតែពីធ្វើអន្តរាគមន៍ជួយសហគ្រាសដោយគ្មានបានគិតពីផលវិបាកនៃបំណុលនោះសប៉ុណ្ណោះចាត់ពិសេសក្រៅតែពីបរិបទសេដ្ឋកិច្ចដែលកាន់តែលំបាកសម្រាប់រដ្ឋាភិបាលចិនគឺនៅមានបញ្ហាការពារជាតិមួយទៀតពីព្រោះតាមការចុះផ្សាយរបស់រដ្ឋាភិបាលចិនគឺមានគម្រោងអនុម័តនៅក្នុងសម័យប្រជុំសភាពេញអង្គនេះនៅការដំឡើងថវិកាប្រើប្រាស់នៅក្នុងវិស័យកងទ័ពពិសេសតើគេអាចនិយាយបានទេថាវិស័យការពារជាតិឬអធិបតេយ្យភាពនេះគឺជាអាវុធទី2នៅក្នុងការការពារភាពស្របច្បាប់របស់អង្គសភាកុម្មុយនីសបាទសភ័ណ្ឌមិនខុសទេវិស័យការពារជាតិការពារអធិបតេយ្យភាពដែនដីរបស់ចិនត្រូវបានបកកុម្មុយនីសចិនយកមកប្រើដើម្បីបំពងសម្លេងបញ្ជាក់ពីទូនីតិអង្គអាចក្លាហានរបស់ខ្លួនតែកតិនទៅនឹងថវិកាកងទ័ពគឺចិនបានដំឡើងរហូតជារៀងរាល់ឆ្នាំ2016កន្លងទៅចិនបានដំឡើង 7.6% ដែលសរុបទឹកប្រាក់រួមគឺស្មើនឹង132លានអឺរ៉ូហើយឆ្នាំ2017នេះចិនមានគម្រោងដំឡើង 7% បន្ថែមទៀតបើយើងប្រៀបធៀបទៅនឹង10ឆ្នាំមុនថវិកាយោធាចិនបានកើនឡើង1គុណជា10ឯណោះការបន្តដំឡើងការចំណាយនេះគឺចិនមានបំណងច្បាស់ណាស់គឺចង់ធ្វើកំណែទម្រង់វិស័យកងទ័ពរបស់ខ្លួនតាមរយៈការវឹកហាត់និងការបំពាក់សម្ភារៈទំនើបអ្វីត្បិតបច្ចុប្បន្ននេះចិនជាប្រទេសទី2ដែលបានចំណាយប្រាក់ក្នុងវិស័យកងទ័ពនេះច្រើនជាងគេបំផុតតែបើប្រៀបធៀបទៅនឹងប្រទេសទី1គឺសហរដ្ឋអាមេរិកគឺថាថវិកាកងទ័ពចិននៅតិចជាងអាមេរិកឆ្ងាយណាស់សភ័ណ្ឌតែបើនិយាយពីចំនួនទាហានវិញគឺចិនមានច្រើនជាងឆ្ងាយណាស់ត្រង់ចំណុចនេះហើយទើបចិនចង់ចំណាយឲ្យបានច្រើនក្នុងការវឹកហាត់និងបំពាក់សម្ភារៈព្រោះមានតែកម្លាំងអត់មានសមត្ថភាពនិងសម្ភារៈក៏គ្មានប្រយោជន៍ដែរសភ័ណ្ឌបញ្ហាការពីជាតិនេះคล้ายជាឧបករណ៍នយោបាយរបស់រដ្ឋាភិបាលចិនក្នុងការពន្យុះស្មារតីស្នេហាជាតិរបស់យុវជនឬក៏ប្រជាជនទូទៅជាក់ស្ដែងក្នុងសំណុំរឿងចំនួនដែនកោះជាមួយជប៉ុននិងចំនួនក្នុងសមុទ្រចិនខាងត្បូងជាដើមហើយចុងក្រោយបំផុតនេះគឺភាពតានតឹងប្រឈមមុខដាក់គ្នាជាមួយសហរដ្ឋអាមេរិកតាក់ទិនទៅនឹងសំណុំរឿងតៃវ៉ាន់ដូច្នេះការបន្ថែមថវិកាកងទ័ពរបស់ចិនគឺដើម្បីឆ្លើយតបទៅនឹងនយោបាយវាទីនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិករបស់ខ្លួនហើយក៏ត្រៀមខ្លួនទប់ទល់ជាមួយសហរដ្ឋអាមេរិកក្នុងប្រការណាមួយដែរសភ័ណ្ឌចំណុចមួយទៀតគួរលើកឡើងដែរគឺថានៅរវាងចុងឆ្នាំនេះគណៈបកកុម្មុយនីសចិននឹងបើកមហាសន្និបាតពេញអង្គរបស់ខ្លួនដែលធ្វើឡើងជារៀងរាល់5ឆ្នាំម្ដងតាមការគ្រោងទុកនឹងមានមន្ត្រីកម្ពុជានៃគណៈបកកុម្មុយនីសជាច្រើនអ្នកក្នុងចំណោម7អ្នកធំហ្នឹងដែលនឹងត្រូវចូលនិវត្តន៍ក៏ប៉ុន្តែលោកស៊ីជីនភីនប្រធានាធិបតីចិនមិនមានឈ្មោះនៅក្នុងចំណោមអ្នកដែលត្រូវចូលនិវត្តន៍ទេដូច្នេះសម័យប្រជុំពេញអង្គរបស់សភាប្រជាមានិតចិននេះពេលនេះគឺជាឱកាសដែលលោកស៊ីជីនភីនត្រូវបង្ហាញជំហរក៏ដូចជាប្រម៉ែប្រមូលកម្លាំងនៅជុំវិញខ្លួនដើម្បីត្រៀមតែងតាំងសមាជិកកម្ពុជាថ្មីនៃបកកុម្មុយនីសនេះកុំភ្លេចថានៅក្នុងបកកុម្មុយនីសចិនមិនមែនមានសុទ្ធតែអ្នកគោរពដើរតាមលោកស៊ីជីនពីនទាំងអស់នោះទេសភ័ណ្ឌអរគុណពិសេសសម្រាប់បទអន្តរកម្មនៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយូហ្គានៅក្នុងសប្តាហ៍នេះធនាគារ Bradbank Cambodia PLC បានបើកដំណើរការសកម្មភាពអាជីវកម្មរបស់ខ្លួននៅភ្នំពេញនេះគឺជាសាខាធនាគារមកពីបរទេសដ៏ធំនិងល្បីលំដាប់លេខ2នៅប្រទេសបារាំងអ្នកគ្រប់គ្រងធនាគារថ្មីនេះបានប្រកាសថា Bradbank Cambodia ផ្ដល់សេវាឲ្យជិតស្និទ្ធនឹងអតិថិជនដោយធ្វើការចំនួន12ម៉ោងក្នុងមួយថ្ងៃនិងផ្ដល់សេវាកម្ម7ថ្ងៃនៅក្នុងមួយសប្តាហ៍ហើយយុទ្ធនាការរបស់វិទ្យុបារាំងបានចូលរួមនៅក្នុងពិធីសម្ពោធជាផ្លូវការរបស់ធនាគារ Bradbank នេះហើយរៀបចំបទយកាជូនលោកអ្នកស្ដាប់វាជាបានបង្កើតឡើងនៅក្នុងឆ្នាំ1919 Brad គឺជាធនាគារសហប្រតិបត្តិការដែលមានភាគហ៊ុន $3.2 លាននៅក្នុងឆ្នាំ2015ប្រាក់ចំណូលរបស់ខ្លួនគឺបានកើនឡើងដល់$1.18 លានជាមួយនឹងប្រាក់ចំណេញ$265 លានធនាគារ Brad មានអតិថិជនជិត1លាននាក់វិធីការនេះកំពុងតែសូត្រពីប្រវត្តិសង្ខេបខ្លះៗរបស់ធនាគារ Brad ដែលបង្កើតដំបូងនៅស្រុកបារាំងកាលពីជិត100ឆ្នាំមុនចា៎ជាបន្តពីនេះកម្មវិធីរបស់យើងនឹងផ្ដល់ជូននៅតែផ្លែងសម្រាប់កថា2ចា៎ QVSP របស់យើងគឺនាយករដ្ឋបាលធនាគារ Brad លោក Guillaume Perdon នឹងឡើងធ្វើបទបង្ហាញជូនពីមូលហេតុចម្បងក៏ដូចជាគោលបំណងដែលបានមកដល់ប្រទេសកម្ពុជាបន្ទាប់ពីបានលើការប្រកាសអញ្ជើញលោក Guillaume Perdon នាយកធនាគារ Brad ប្រចាំនៅកម្ពុជាបានឡើងចាប់ក្បាលមីក្រូហើយថ្លែងអរគុណជាដំបូងចំពោះអាជ្ញាធរហិរញ្ញវត្ថុកម្ពុជាដែលអនុញ្ញាតផ្ដល់អាជ្ញាប័ណ្ណឲ្យ Brad បើកសាខារបស់ខ្លួននៅស្រុកខ្មែរ
The National Bank of Cambodia issued the license to Great Bank Cambodia on January 10, 2017. ធនាគារ Great Bank Cambodia ត្រូវបានអនុញ្ញាតយល់ព្រមផ្ដល់អាជ្ញាប័ណ្ណធ្វើអាជីវកម្មនៅថ្ងៃទី10ខែមករាដើមឆ្នាំ2017នេះហើយយើងខ្ញុំពិតជាសប្បាយចិត្តនិងសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះលោកអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាដែលបានសម្រេចឲ្យយើងខ្ញុំធ្វើអាជីវកម្មនៅកម្ពុជាចំពោះផែនការយុទ្ធសាស្ត្ររបស់យើងគឺបង្កើតសាខាឲ្យបានពី15ទៅ20សាខាក្នុងរយៈពេលប្រមាណឆ្នាំដំបូងនេះគឺឲ្យបានត្រឹមឆ្នាំ2020ខាងមុខនេះអ្វីពិសេសទៀតនោះគឺផ្ដល់សេវាកម្មយ៉ាងទូលំទូលាយចំពោះអតិថិជនហើយនៅសាខាធំនៅភ្នំពេញរបស់យើងគឺចាប់ទទួលភ្ញៀវ7ថ្ងៃក្នុងមួយសប្តាហ៍ពីម៉ោង8ព្រឹកដល់ម៉ោង8យប់ We will open 7 days a week from 8 a.m. to 8 p.m. ជាបន្តទៀតយើងក៏មាននៅការថ្លែងសន្និដ្ឋានគឺជាប្រសាសន៍របស់ភ្ញៀវ VIP មួយរូបទៀតដូច្នេះពីកម្មវិធីសូមអញ្ជើញលោក Olivier Klein គឺជានាយកប្រតិបត្តិរបស់ធនាគារ Bread Group លោកនាយកប្រតិបត្តិធនាគារ Bread នៅស្រុកបារាំង Olivier Klein បានជិះយន្តហោះឆ្លងទ្វីបចម្ងាយជិត 10000 គីឡូម៉ែត្រដើម្បីមកសម្ពោធសាខារបស់ខ្លួននៅភ្នំពេញនេះ Thank you. Your Excellency Mr. Chia Chanto, Governor of the National Bank of Cambodia, Your Excellency Mr. Pan Dozarasa, លោក Olivier Klein បានគោរពអ្នកមុខអ្នកការក៏ដូចជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសានិងលោក Jean-Claude Pombeuf ឯកអគ្គរដ្ឋទូតបារាំងនៅស្រុកខ្មែរព្រមទាំងលោកអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាលោកជីចាន់តូនិងភ្ញៀវកិត្តិយសជាតិអន្តរជាតិដែលភាគច្រើនជាបារាំងនិងខ្មែរលោក Olivier Klein បន្តណែនាំពី Bread Bank As you know, the Bread Group is a member of the second largest group of banking in France on the French territory. Bread Bank ជាធនាគារខ្នាតធំទី2នៅប្រទេសបារាំងក្រៅពីសាខានៅលើទឹកដីបារាំងនិងអឺរ៉ុបយើងមានសាខានៅអាហ្វ្រិកនៅទ្វីបអូសេអានីតំបន់អាស៊ីប៉ាស៊ីហ្វិកចំណែកនៅទ្វីបអាស៊ីគឺយើងមានបើកសាខានៅប្រទេសឡាវនិងភូមារួចមកហើយដូច្នេះខ្ញុំចង់ឲ្យ Bread Bank Cambodia ទទួលបានជោគជ័យហើយនឹងសូមឲ្យមិត្តភាពកម្ពុជាបារាំងកាន់តែយូរអង្វែង Long live French-Cambodian friendship. លោកអគ្គនាយកប្រតិបត្តិធនាគារ Bread នៅស្រុកបារាំង Olivier Klein បានបញ្ជាក់ទៀតថាក្រោយពីបានសិក្សាពិនិត្យមើលទីផ្សារនៅកម្ពុជាឃើញថាវិជ្ជមានច្រើនដែលអាចឲ្យក្រុមហ៊ុនរបស់លោកបើកសាខានៅទីនេះខាងទៀតលោកបន្ថែមថាម្យ៉ាងទៀតនោះគឺក្រុមហ៊ុនរបស់លោកមានដៃគូជាមួយនឹងធនាគារ AC Lida ស្រាប់ដែលជាធនាគារចាស់ទុំនៅមូលដ្ឋាននេះស្រាប់មិនតែប៉ុណ្ណោះធនាគារ Bread មានភាគហ៊ុនប្រមាណជា12ហ៊ុននៅក្នុងធនាគារ AC Lida ដូច្នេះហើយតាមរយៈការរីកចម្រើនរបស់ធនាគារ AC Lida គឺកាន់តែបង្ហាញច្រកផ្លូវដ៏ល្អសម្រាប់ឲ្យ Bread ជ្រាបចូលមកកម្ពុជា On est toujours actionnaire de Silida, qu'il y a de la place pour nous. Voilà, maintenant à nous de le prouver. ធនាគារថ្មី Bread Bank Cambodia បានចាប់ផ្ដើមដំណើរការជាផ្លូវការនៅដើមខែមីនានេះដែលមានទីតាំងនៅលើមហាវិថីព្រះនរោត្តមទល់មុខនឹងសាលាបឋមសិក្សានរោត្តមតែម្ដង Alors nous sommes clients avec la Bread depuis plusieurs années au Laos et nous ជាអ្នកចូលរួមម្នាក់នៅក្នុងកម្មវិធីសម្ពោធលោក Agno Bija នាយកប្រតិបត្តិស្ដីទីរបស់ក្រុមហ៊ុន Coming Asia ដែលក្រុមហ៊ុនរបស់លោកធ្លាប់បានប្រើសេវារបស់ធនាគារ Bread Bank នៅប្រទេសឡាវស្រាប់មកហើយបានបញ្ជាក់ថាខ្លួននឹងប្រើសេវាកម្មរបស់ធនាគារ Bread Bank Cambodia នេះយ៉ាងពិតប្រាកដ Oui, notre groupe c'est Coming Asia et Comic Mer et Comic Mer va utiliser ces lignes de crédit avec Bread. C'est déjà accepté. Donc maintenant on va être l'un des premiers clients de cette banque. Nous sommes très contents. Je suis ravie en tant qu'ambassadrice de paix, mais à la fois aussi francophone et française que la ក្នុងនាមជាអ្នកនិយាយភាសាបារាំងនិងជាខ្មែរសញ្ជាតិបារាំងផងលោកស្រី Cécile Maltea ឯកអគ្គរដ្ឋទូតសុឆន្ទៈដើម្បីសន្តិភាពលោកស្រីរីករាយសប្បាយចិត្តនៅក្នុងការប្រើប្រាស់សេវាកម្មរបស់ធនាគារ Bread Bank កម្ពុជានេះ Il s'avère que la Bread est ma banque, donc ça va pas être très compliqué de transférer mes fonds នៅស្រុកខ្មែរធនាគារឯកជនកំពុងតែប្រកបអាជីវកម្មមានចំនួនជាង30ធនាគារដែលជារបស់ខ្មែរចិនជប៉ុនវៀតណាមនិងអូស្ត្រាលីជាដើមចំពោះវត្តមានរបស់ Bread Bank Cambodia ដែលជាសាខាធនាគារបារាំងនេះគណៈគ្រប់គ្រងធនាគារនេះគិតថាពិតជាយឺតពេលបន្តិចមែនក៏ប៉ុន្តែលោកនៅតែមានសុទិដ្ឋិនិយមហើយគិតបែបវិជ្ជមាន On aimerait toujours arriver plus tôt sur un marché. Bien sûr, c'est un peu tard parce qu'il y a beaucoup de banques. Mais d'un autre côté,
ជាការពិតយើងចង់ឲ្យមកលឿននៅលើទីផ្សារនៅកម្ពុជាពិតណាស់ប្រហែលជាយឺតបន្តិចមែនព្រោះនៅស្រុកខ្មែរមានធនាគារច្រើនក៏ប៉ុន្តែគិតមួយបែបទៅ Brit Bank យើងខ្ញុំគឺជាធនាគារបារាំងទី1ហើយក៏ជាធនាគារអឺរ៉ុបទី1ផងដែរដែលមកបើកអាជីវកម្មនៅទីនេះដូច្នេះយើងសង្ឃឹមថានឹងផ្ដល់សេវាពិសេសដាច់ដោយឡែកពីគេព្រោះថាក្នុងនាមជាធនាគារមកពីអឺរ៉ុបគឺយើងគោរពច្បាប់ទំនៀមទម្លាប់នៃការរកស៊ីបែបអឺរ៉ុបដែលមានគុណភាពខ្ពស់ទូយ៉ាងដូចជាសុវត្ថិភាពហិរញ្ញវត្ថុនិងគុណភាពនៃការផ្ដល់សេវាជាដើម et les hauts standards de qualité que nous allons essayer d'appliquer មុននឹងធ្វើដំណើរចេញពីកម្មវិធីសម្ពោធខ្ញុំបានហុចក្បាលមីក្រូសួរបុគ្គលិកផ្នែកបម្រើសេវាអតិថិជនពីសេវាកម្មរបស់ធនាគារថ្មីនេះតើមានអ្វីពិសេសខុសពីគេលោកប្រធានបេឡាផ្នែកទទួលអតិថិជនបានឆ្លើយតបយ៉ាងដូចនេះសេវាកម្មសម្រាប់អតិថិជនឯកតបុគ្គលគឺមានសេវាកម្មដូចជាដាក់ប្រាក់ដកប្រាក់ដាក់សាយដកសាយក៏ដូចជាការទទួលយកនៅសាយដែលមានរូបិយប័ណ្ណនៅលើសាយរហូតដល់5 currency រហូតដល់5រូបិយប័ណ្ណដូចជាដុល្លារខ្មែររៀលថៃបាតអូស្ត្រាលីដុល្លារសិង្ហបុរីដុល្លារនិងយូរ៉ូដែលអតិថិជនទាំងអស់អាចធ្វើការដាក់សាយទាំងនោះចូលទៅក្នុងគណនីពួកគាត់នៅធនាគារ Brit Bank បានផងដែរជាងនេះទៅទៀត Brit Bank ក៏នឹងទទួលយកនៅមូលប្រធានប័ត្រដែលមានប្រភេទរូបិយប័ណ្ណយូរ៉ូដែលបានចេញដោយធនាគារទាំងអស់នៅក្នុងប្រទេសបារាំងដើម្បីទទួលយកនៃការដកជាសាច់ប្រាក់ដោយផ្ទាល់តាមរយៈធនាគារ Brit Bank កម្ពុជាតែម្ដងខ្ញុំចាប់អារម្មណ៍មួយទៀតដូចជាការដាក់ផ្លាកនៅខាងមុខថាធ្វើការចាប់ពីម៉ោង8ព្រឹកដល់ម៉ោង8យប់ហើយធ្វើការ7ថ្ងៃលើមួយសប្តាហ៍ហាក់បីដូចជាចម្លែកហើយខំប្រឹងធ្វើការជាងគេសម្បើមម្ល៉េះបាទនេះគឺជាភាពខុសប្លែករបស់ធនាគារ Brit Bank ដែលជាធនាគារតែមួយគត់នៅពេលបច្ចុប្បន្នក្នុងប្រទេសកម្ពុជាដែលហ៊ានបើកផ្ដល់សេវាកម្មជូនអតិថិជនរហូតដល់7ថ្ងៃក្នុងមួយសប្តាហ៍ហើយ12ម៉ោងក្នុងមួយថ្ងៃដែលយើងចាប់ផ្ដើមពីម៉ោង8ព្រឹករហូតដល់ម៉ោង8យប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យហើយរួមទាំងថ្ងៃបុណ្យជាតិផងដែរមិនមែនចង់និយាយពីបុណ្យជាតិដូចជាបុណ្យចូលឆ្នាំឬបុណ្យនេះទេប៉ុន្តែខ្ញុំចង់សម្ដៅទៅលើបុណ្យជាតិដែលធម្មតាដែលរយៈពេលតែមួយថ្ងៃពីរថ្ងៃគឺធនាគារ Brit Bank គឺនឹងនៅបើកដំណើរការជាធម្មតាដែលពួកយើងឈប់តែនៅក្នុងថ្ងៃចូលឆ្នាំអុំទូកនិងថ្ងៃបុណ្យភ្ជុំដែលជាបុណ្យធំៗតែប៉ុណ្ណោះព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយ Visu Barang RFE រៀនភាសាបារាំងនៅក្នុងនីតិរៀនភាសាបារាំងរបស់វិទ្យុបារាំងអន្តរជាតិនៅសប្តាហ៍នេះមកពិសេសសូមអញ្ជើញប្រិយមិត្តទៅតាមដានសិក្សាស្វែងយល់អំពីទីក្រុងប៉ារីសមួយផ្នែកទៀតគឺវិស័យកីឡាក្រៅពីមានការរៀបចំហេដ្ឋារចនាសម្ព័ន្ធសម្រាប់អ្នកទេសចរនិងប្រជាជនអ្នកក្រុងប៉ារីសទីក្រុងនេះមានហេដ្ឋារចនាសម្ព័ន្ធកីឡាគ្រប់ប្រភេទដើម្បីឲ្យប្រជាជនអាចវឹកហាត់លេងកម្សាន្តបានដោយសុវត្ថិភាពនៅក្នុងមេរៀននេះលោកអ្នកស្ដាប់នឹងបានទៅស្គាល់នៅទីលានលេងកីឡាជិះក្តាររំអិលនិងកីឡាជិះស្បែកជើងមានកង់ដែលមាននៅកន្លែងជាច្រើននៅក្នុងទីក្រុងប៉ារីសកីឡានេះគឺជាទីពេញនិយមរបស់យុវជនយុវនារីពេញជំទង់ណាស់ហើយកីឡានេះគឺនាំមកនូវសុខភាពភាពវាងវៃរហ័សរហួននិងការចេះសាមគ្គីគ្នាដូច្នេះសូមតាមដានសិក្សាស្វែងយល់ជាមួយនឹងមកពិសេសដោយក្តីរីករាយ Parlez-vous Paris? Parlez-vous Paris? Parlez-vous Paris? Bonjour, je m'appelle Daniel, j'ai 15 ans, je suis franco-chinois. J'aime le sport, j'aime bien le basketball, le football et j'aime bien aussi l'escalade. Et maintenant, j'ai envie de faire du skate ou du roller. ជំរាបសួរថ្ងៃនេះខ្ញុំមានភ្ញៀវថ្មីម្នាក់គឺ Daniel ដែលជាកូនបារាំងកាត់ចិន Daniel ជាសិស្សវិទ្យាល័យហើយចូលចិត្តលេងកីឡាណាស់ពេលនេះពួកយើងកំពុងនៅខាងមុខផ្លូវចូលទីលាន L'Espace de Glisse Parisien នៅទីនេះជាកន្លែងជិះក្តារមានកង់រំអិលដែលគេហៅថា skate នឹងធំជាងគេទាំងអស់មកស្រុកបារាំង Bonjour Daniel. Bonjour. Est-ce qu'il y a des sports que tu aimerais découvrir? J'aimerais bien faire du skate ou du roller. Du skate ou du roller? C'est pas un peu dangereux ça? C'est ce que ma mère disait, donc elle m'autorise pas. Elle t'interdit de faire du skate à Paris? Eh oui. Daniel គ្នាចង់សាកជិះស្បែកជើងមានកង់រំអិលឬក៏ជិះក្តារ skate ប៉ុន្តែម្ដាយគ្នាហាមមិនឲ្យជិះទេព្រោះថាគ្រោះថ្នាក់ពេកតោះឥឡូវយើងចូលទៅក្នុងនេះមើលគេបន្តិចមើល Bonjour monsieur. Oui. Comment on fait pour s'inscrire? Alors pour vous inscrire, il y a simplement un document administratif à remplir. Après ça, on vous équipe
On vous donne les skates, les rollers, casque et tout. ចង់ចុះឈ្មោះនៅនេះស្រួលណាស់គ្រាន់តែបំពេញពាក្យសុំអាង formulaire ហើយដោយត្រូវបំពេញឈ្មោះnom និងអាស័យដ្ឋាន address នៅនេះគេមានឲ្យសម្ភារៈយើងខ្ចីហើយដំបូងគេមានបង្រៀនយើងពីរបៀបជិះទៀត Et vous prenez votre cours d'initiation. Merci. De rien. Alors, on est quel jour aujourd'hui? On est le mercredi. Ah, en fait, il y a 2 sessions d'initiation. On va voir. D'accord. តោះយើងត្រូវទៅក្រុមខាងនោះផ្នែកឈ្មោះ street. Kevin, il va te le faire. Toi, tu vas aller profiter de ton cours de skate. Allez, file. Oh non, le crew Nasser, c'est crew bangwak kmei na tini. Tu fais mal. Bruno, si t'hésites, tu sais ce qui se passe. Tu tombes. D'accord? Pas d'hésitation, on place bien ses pieds. Le crew Nasser, quoi tha comme scatter. Pas d'hésitation. Chi à nắng, ta dương scatter dương đuôi hai. Si tu hésites, tu tombes. Allez, essayez de rentrer au moins 3 figures là. Bonjour Nasser. Bonjour. Bonjour. Bonjour Daniel. Ça va Daniel? Ça gaze? Oui. C'est bon ça, Noir? C'est un job idéal, non? C'est un peu la concrétisation d'un rêve de gosse. Et depuis combien de temps vous faites du skate? Moi j'ai commencé à pratiquer dès l'âge de 13 ans. J'ai commencé en 91. Le skate, c'était pas du tout ce qu'on voit aujourd'hui. Il n'y avait pas encore de skatepark quand moi j'ai commencé. Et vous faisiez du skate où alors? Dans la rue, en bas de chez moi. Nasser គាត់ចាប់ផ្ដើមជិះ skate នឹងតាំងពីអាយុ13ឆ្នាំម៉េចគាត់ថាការជំនាន់គាត់អត់មានកន្លែងជិះត្រឹមត្រូវដូចអញ្ចឹងទេ Par contre Noah, il faut que tu te penches un peu plus en avant. D'accord? Il faut que tu restes sur le skate. Quel est le public qui vient souvent au skatepark? C'est des filles ou des garçons? Ils ont quel âge? Donc on a essentiellement beaucoup de garçons. On commence très tôt le skate. On peut commencer dès l'âge de 4 ans. Et là, le public, c'est essentiellement des Parisiens, des banlieusards de 4 à 77 ans. អ្នកដែលមកលេងជិះ skate នឹងភាគច្រើនសុទ្ធសឹងតែក្មេងប្រុសមានក្មេងស្រីមួយដែរគាត់ថានៅនេះនរណាចង់មកលេងក៏បានដែរគេមិនប្រកាន់ប្រុសស្រីទេឲ្យតែមានអាយុចាប់ពី 4 ឆ្នាំដល់ 77 ឆ្នាំ Ce qui est dingue en fait dans ce skatepark, c'est que tout est gratuit. On peut emprunter le matériel, il y a des cours, tu vois, et c'est que du bonheur en fait, parce que ça donne la chance à des gens qui n'auraient pas eu l'occasion de pratiquer cette discipline. នៅទីលាននេះជាទីលានរបស់រដ្ឋអញ្ចឹងគេអត់យកលុយទេចូលក៏អត់យកលុយហើយគេមានឲ្យខ្ចីសម្ភារៈអត់យកលុយទៀតអញ្ចឹងទៅគ្រប់គ្នាទូអត់លុយមានលុយអាចមកលេងបានទាំងអស់គ្នា Bruno, c'est juste un timing. Faut que tu poses ton skate que quand tu es en haut de la courbe. Allez, c'est pas grave. Allez, top. Tu vois, tu te laisses trop tomber en arrière. Quelles sont les activités qu'on peut faire ici? Alors ici, essentiellement, on a 4 disciplines: skateboard, roller, BMX et trottinette. នៅក្នុងទីលាននេះយើងអាចរៀនជិះកីឡាមានកង់រំអិលគ្រប់មុខទាំងអស់តែម្ដងមានដូចជាស្បែកជើងមានកង់និង la trottinette. Et si toute la famille s'intéresse aussi sur le skate ou le roller, qu'est-ce qu'on peut faire aussi? Eh ben, on a des créneaux, comme je te disais, d'initiation où la famille est accueillie. Ça se passe le dimanche matin. Donc l'idée, c'est de faire un moment convivial où les parents peuvent participer. Eh ben, ils rentrent dans le créneau et on a des animateurs qui sont là pour les aider à skater, quoi. នៅព្រឹកថ្ងៃអាទិត្យវិញយើងអាចមកលេងទាំងគ្រួសារតែម្ដងតែប៉ុណ្ណេះ Daniel អាចនាំម៉ាក់គេមកជិះក្តារប្រទះមានកង់ដែរហើយបារាំងគេហៅថា skate. Arrête de flipper. Si tu as trop la trouille, en fait, tu vas jamais le mettre. Si tu as encore un peu d'appréhension, mais ça, il n'y a que vous qui puissiez régler ça. Nasser ប្រាប់ក្មេងៗថាកុំខ្លាច Arrête de flipper. Arrête d'avoir la trouille. Allez, go. Alors Daniel, qu'est-ce que tu penses de cet espace? Je trouve ça très bien, ça m'intéresse toujours. J'ai envie de faire tout de suite du sport, j'ai envie de bouger maintenant. មើលទៅ Daniel ចង់ជិះឡើងញ័រជើងទៅហើយណែប៉ុន្តែមុននឹងសាកជិះលោកគ្រូ Nasser នឹងពន្យល់អំពីវិធានសុវត្ថិភាពមួយចំនួនដើម្បីកុំឲ្យមានគ្រោះថ្នាក់ Je vais me réchauffer 2 secondes, prendre un café et puis j'y arrive. វិទ្យុបារាំង AFE ជាកាមេរ៉ាភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ1ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7 ព្រឹកស្អែកសូមអរគុណសិដ្ឋាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលាស្រែក្នុងថិតក្នុងចិត្តខ្ញុំត្រីយំសំដមផ្ដែផ្ដាំទាំងអស់ផ្ដាំទាំងព្រឹកសាបារីថ្មដោះលោកនឹងទាំងអស់ជួយធ្វើជាសាក់សីដងស្ទឹងស្រែក្នុងអូនធ្លាប់សាសងពីឆ្នាំកន្លងបងហើយនឹងអូនស្នេហ៍យើងស្រសាត់បាត់ក្រមកសូនបាត់សូនបាត់កូនបាត់ផ្ទះចិនដាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង